ផ្ទះអញទៅហា ខ្ញុំមកដោះប្លុកទេខ្ញុំមកដោះប្លុកមីអូនទេ ឯងដោះប្លុកតាឯងស្អីដល់លើផ្ទះ ចុះបើមីអូនអត់ចុះផងខ្ញុំតាមលួងមីអូនហ្នឹង ឯងមកដោះប្លុកឯងមកដាក់ប្លុកអញដាក់មកបែឡា ហើយផលខ្ញុំសិនមើលខ្ញុំមកដោះប្លុកទេខ្ញុំមកដោះប្លុកមីអូនទេមីអូនប្លុកខ្ញុំតែខ្ញុំតាមលួងដល់លើផ្ទះ អូឯងមកដោះប្លុកមកមកមកដោះមកដោះដល់លើផ្ទះ បាទតែគុំគុំគិតអីផ្ដេសផ្ដាខ្ញុំមកដោះប្លុកទេ ឯអាថោកឯងកូនអញជាស្រីកូនអញជាស្រីឯងមិនត្រូវដល់ដោះប្លុកលើផ្ទះទេ ខ្ញុំខ្ញុំដឹងថាគាត់ស្រីហើយខ្ញុំឲ្យតម្លៃគាត់តែតែដល់សារខ្ញុំតាមលួងគាត់គាត់ស្រាប់ខ្ញុំទេហើយដល់ពេលខ្ញុំអត់ដឹងលួងតាមណា អូនេះឯងឲ្យតម្លៃមនុស្សស្រីឯងឡើងដល់លើផ្ទះទៅដោះប្លុកលើនោះ ចុះបើមីអូនអត់ចុះមកផងខ្ញុំនៅតាមលួងដោះ ហើយមានចោលលបងកាច់នេះមិនត្រូវឲ្យគេដោះប្លុកលើនោះមិនចោះមកក្រោមឲ្យឲ្យវាដោះមក តែស្រាប់ហេតុផលសិនខ្ញុំមកដោះ ស្លាប់ ប្លុកទេ គាត់មកដាក់ក្បាលមកប៉ែឡា ឪកុំមកដោះប្លុកទេឪឲ្យតែខ្ញុំប្លុកគាត់ដឹងគាត់មករកខ្ញុំដល់ផ្ទះហ្មង អូឲ្យតែជើប្លុកឡើងមកដោះលើផ្ទះ ហ្នឹងហើយឪ ហើយខ្លួនជាស្រីទៅទៅទៅឲ្យគេដោះប្លុកលើផ្ទះហើយតម្លៃមនុស្សស្រីវាធំធេងណា ចុះខ្ញុំចុះមកអត់តន់ឪមានទៅដោះលោហ្នឹងហ្នឹងហើយ យេអញដូចអញដល់ពេលអញ្ចឹងទៅអញកូនអញសមមកគ្រឿបដល់ពេលកូនវាធ្វើអញ្ចឹងដូចបាក់មុខអញ ឪកុំខឹងអីកុំមកដោះប្លុកតើ អាណាមិនខឹងអាណាទៅដោះប្លុកលើផ្ទះនោះសួរលោកសួរមិនមិនមិនតែត្រូវប្លុកវាមិនត្រូវប្លុកវា ខ្ញុំខឹងហ្នឹងឪ ខឹងរឿងអីខឹងខឹងយ៉ាងណាកុំប្លុកវាទៅយីឃើញវាមកដោះប្លុកវាមកដោះលើផ្ទះ ចៃឲ្យដោះប្លុកនៅតាមវា ចុះ ចឹងមែន មកដល់ក្រោមមកឬតែងកន្លែងខាទេដាក់មនុស្សច្រើនមកមិនណាណាដោះលើផ្ទះអានេះឲ្យនៅផ្ទះបើសិនជាឲ្យអត់នៅផ្ទះកូនឯងធ្វើអីខ្លះយេខ្លួនជាមនុស្សស្រីធ្វើឲ្យឲ្យមានតម្លៃយេលើកក្រោយឲ្យមានទៀតតែមានលើកទី2ក្បាលមកប៉ែទាំងពីរ ខ្ញុំ ប្រាប់ ដឹង ហើយ ហើយឪចិត្តតិចឲ្យផឹកអីដល់សិនណាឪ អៃដលមែន ឪដល់អីដល់ហ្នឹងតន់សម័យឪផឹកសិនណា ហើយប្រាប់ឲ្យហើយឲ្យមានទៅដោះប្លុកលើផ្ទះទៀតណាប្រាប់ឲ្យ គិតអីក្នុងខ្លួនគិតអីក្នុងខ្លួន